ថ្ងៃនេះបានមុខម្ហូបថ្មីមួយមុខទៀតហើយធ្វើទុកហូបព្រឹកញ៉ាំមួយបាយកកថ្ងៃនេះទៅសក់ចាវខ្ញុំយកអាប្រៃហើយខ្ញុំលាងទឹកឲ្យស្អាតហើយចិត្តចិត្តហើយខ្ញុំចូលចិត្តអឺធ្វើខ្ញុំចូលចិត្តដាក់ស្ករត្នោតវារសជាតិឆ្ងាញ់ធ្វើថ្ងៃនេះរួចមកពេលញ៉ាំជាមួយបាយកកទៅសក់ចាវខ្ញុំខ្ញុំធ្វើទៅសក់ប្រៃបើគេចូលចិត្តគេដាក់សសក់ផ្អែពុកម៉ែបងអូនតែបើខ្ញុំមើលរូបមន្តវាមានដាក់ខ្ទឹមសកញ្ច្រាំម៉ត់មកជាមួយក្រូចឆ្មាហើយនិងម្ទេសម្ទេសបើយើងចូលចិត្តញ៉ាំច្រើនយើងដាក់ឲ្យច្រើនមកបើខ្ញុំអត់សូវចេះញ៉ាំហឹរទេខ្ញុំដាក់តិចដាក់គ្រឿងតាមយើងស្រឡាញ់ទៅមានស្ករប៊ីចេងស្ករក្រហមស្ករត្នោតបើនៅស្រុកគេគេហៅស្ករក្រហមបើនៅស្រុកខ្ញុំគេហៅស្ករត្នោតអញ្ចឹងហើយខ្ញុំចូលចិត្តច្បល់ដៃមកច្បល់វាមកលះចូលជាតិទុកមួយយប់ទៅចូលជាតិហើយហើយញ៉ាំជាមួយបាយកកឆ្ងាញ់ណាស់ពុកម៉ែបងអូននេះធ្វើហើយហើយរៀបចំញ៉ាំជាមួយបាយកកមួយសិនតែឆ្ងាញ់មែនពេលព្រឹកឡើងញ៉ាំមួយបាយកកពិតជារសជាតិឆ្ងាញ់មែនបើនៅអឺបើនៅតាមស្រុកអីនៅស្រុកខ្ញុំអីបានប៉ុណ្ណឹងហូបមួយបាយកករួចមកពេលហើយ។